ហេដូចក្រែងដូចយើងមានសេវាអ្វីឡើងដាប់ឈើហូរសេវាមកតោះអាអាយូយអូយអីយ៉ាអេឡើងមកលើដូចមានសេវាអ្វីយេលេខអ៊ីនធឺណិតក៏បានអីអាជួយសេវាឆ្នាំ2024សាឡើងចុងឈើអត់មានណាជួយម៉ាយសេវាសិតអហ្វាយជីហ្វាន់បើបកគេវ៉ៃហ្ឡូហ្ឡូលឿនអត់មានសេវាទេហ៎អេឆ្ងល់ឡើងវ៉ៃសេវាសិតអហ្វាយជីគួជីឥឡូវគាត់ថាសេវានិយាយទូរស័ព្ទនិយាយមិនបានណាឆ្ងល់ដូចបបាប្រើដល់ហើយអត់មានសេវាទេសេវាអីមកកម្មអើពីមុនជួយផើសេវាអើមិនខ្វះសេវាឥឡូវសេវាមានហ្ឡូអញស្តាប់បាត់បានទេអើយហ៎អូយសេវាអញហត់អស់ហើយហត់តាទេហ៎ពីមុនសោះ 4G 5G ឥឡូវអត់មានទេឥឡូវអើមកមើលហ្ឡូហ៎អើយអញពិបាករកសេវាដល់ហើយអូយកាទេមកមើលសេវាសិនសេវាដូចជាអត់មានសេវាអ្វីមិនចឹងអ្វីអីដូចពិបាករកសេវាដល់ហើយវិញអេដូចក្រែងដូចយើងមានសេវាអ្វីឡើងដាប់ឈើហូរសេវាមកតោះអាអាយូយអូយអីយ៉ាអីអេឡើងមកលើដូចមានសេវាអ្វីអញបាត់កូនអញព្រឹករត់ខើអធិយអឺធិយអញបាត់កូនអញព្រឹករត់ខើញចាស់វ៉ៃមិនដឹងទៅណាមកណីអីញ៉ោនឹងមានខើអធិយឃើញអីវ៉ៃយេលេខអ៊ីនធឺណិតក៏បានទេអាជួយសេវាឆ្នាំ2024សាឡាមកចុងឈើអត់មានណាជួយម៉ាយសេវាសិតអហ្វាយជីហ្វាន់បើបកគេវ៉ៃយ៉ាចុងឈើមកតោះអាម៉ៅអញទេហើយនៅខំកែមានសេវាហើយដល់ឲ្យចុងឈើម្ដងធៀអឺធៀកូនអញគេរត់ធ្វើការធ្វើងារទៅណាទៅតែគេទៅបាត់អស់ទៀតទៅតែគេបាត់ទៅអស់គេលែងមកទៀតហើយកូនអត់ធៀធៀអីបើកែអត់សេវាតិចមកអញរត់ឃើញហ៎វិញថាអញគេខ្ជិលទៀតដឹងអីទេគាត់រួមរួយទេមកនៅខោគ្មានសេវាលេខអ៊ីនធឺណិតផងឡើងចុងឈើហ្មងទៅគេលោមានសេវាមកដល់ហើយអេឡើងលើមាន 4G គេមែនវ៉ៃអ៊ីមកយ៉ាងហ่ะឡើងចុងឈើមានសេវាអ៊ីមានស្វាយទៀតណាមានស្វាយមុំហូបទៀតអីយ៉ាលោយណាអាធិហើយនៅណាហើយអានេះអញស្ដីថែពូនយ៉ាងនេះអញខំពូនបាត់នៅណាទៀតអាហ្នឹងខាតបានបងគួរមកអាក្បាលរឹងហ្នឹងអាហ្នឹងបានមូលអត់ឆាប់ជាដងទៀតទេអាហ្នឹងចង់អញមូលបងណាហ្នឹងតែអញវាយណាអញវាយធំណាស់មិនចង់វាយអ
ញមិនចង់ស្ដីដល់ឥឡូវអញមិនថាទៅវាជ្រុលអើយនេះមាន 4G ប៉ុនគេមែនណាអើធៀធៀចេះធៀអើយសំឡេងដូចមកអញធៀធៀអើយសំឡេងមកអញតាអើធៀមិនមែនហើយនោះណាខ្ញុំអត់បានឃើញហើយមិនឃើញខ្ញុំទេយេតាំងអញមើលមិនឃើញហើយបលាំងអីនោះណាខ្ញុំមានក្រុមអត់មានសេវាឥឡូវឡើងមកលើនេះយកសេវាងប់ហើយអញខំដើរហាមកព្រឹកថ្ងៃត្រង់តាំងអញដើរខំហោកពេញណាពេញណៃអូហេហេហេមឡាំដើមឈើហេមិនហាមស្អីគេគេរងឲ្យធ្វើតាធ្វើការអូធ្វើការអើអូខ្ជិលតោះខែចិត្តចូលឆ្នាំតូនហើយរលុយរកាអីទៅខែនេះហើយអូវាគេអញ្ចឹងមកគេទេមកខ្ញុំតាក់តតបានដោយសារតែអត់មានសេវាខ្ញុំនិយាយមួយថ្ងៃអត់មានសេវាអីអូអញ្ចឹងបានណាតាអញអូរត់ទេមកឲ្យដែរប៉ុន្តែដូចអត់មានឃើញសេវាឃើញអីចឹងអាចឹងអាចឹងអាចចុះអត់មានឃើញសេវាឃើញអីចឹងចឹងកន្លែងអឺរស់សេវារស់អត់មានអាចឹងកន្លែងហ្នឹងមានទូមានសេវាអីអាដល់នៅលើម៉ៃឡើងនៅចុងឈើមិនមានអឺអាចឡើងរួចឯចុងឈើឯដើមរួចទេនៅលើនៅក្រោមអត់មានទេខ្ញុំអាណាតឡើងចុងឈើរស់សេវាមិនចុចមិនលើចុងឈើទេអាបើគេថាឈួតទៀតហើយឡើងចុះមកគេរត់ធ្វើការធ្វើងីអីមុំប្រាំប៉ុណ្ណឹងបានហើយអត់ចុះហើយចុះមកចុះគេរត់ធ្វើការធ្វើងីស្មារតីហ្នឹងម៉ោង 7 8 9ណាអញនេះមិនដឹងស្អីព្រឹងព្រឹកដល់អញដល់ដល់ដល់កោអ្ហាទៅយ៉ាងចុះទៅមកគេរត់ធ្វើការធ្វើងីអីអូយនេះលោកសេវាគួរជីដល់ពេលក្រោយអូយអានេះដល់កោហ្មងវៃ